ការជិះកង់និងការរត់ហាត់ប្រាណគឺអាចជួយរំលាយកាឡូរីបាទក្នុងរាងកាយរបស់អ្នកបាទកាឡូរីជាច្រើននៅក្នុងរាងកាយគឺអាចធ្វើឲ្យអ្នកបាត់បង់នៅរាងដ៏ស្រស់ស្អាតជាពិសេសគឺសុភាពនារីនៅពេលដែលអ្នកមានកាឡូរីច្រើនគឺអាចធ្វើឲ្យអ្នកមិនអាចពាក់សម្លៀកបំពាក់រឹបរាងបានឡើយក្នុងនោះផងដែរគឺការធ្វើលំហាត់ប្រាណដូចជាការជិះកង់ការរត់ឬក៏ធ្វើកីឡាផ្សេងគឺជួយការបន្ថយកាឡូរីបានមួយចំនួនដែរទីមួយគឺការជិះកង់ប្រសិនបើអ្នកមានពេលទំនេរអ្នកគួរតែធ្វើការជិះកង់ធ្វើលំហាត់ប្រាណព្រោះថាវាជួយរំលាយនៅកាឡូរីក្នុងរាងកាយរបស់អ្នកបានដល់ទៅ850គីឡូកាឡូរីការជិះកង់គឺបាន1ម៉ោងក្នុងមួយថ្ងៃពិតជាបានផ្ដល់នូវប្រសិទ្ធភាពជាងការហាត់ប្រាណផ្សេងៗដែលនៅតែមួយកន្លែងមកយ៉ាងទៀតអ្នកគួរតែមានទឹកនៅតាមខ្លួនពីព្រោះថាវាអាចជួយបន្ថយការនឿយហត់ក្នុងពេលជិះកង់ទី2ការរត់ការធ្វើលំហាត់ប្រាណដោយរត់គឺអាចជួយបន្ថយនៅកាឡូរីបាន600នៅក្នុង1ម៉ោងអ្នកក៏អាចស្ដាប់តន្ត្រីក្នុងពេលធ្វើលំហាត់ប្រាណទៀតផងហើយវាជួយពង្រឹងផ្នែកស្មារតីនិងឆ្អឹងរបស់អ្នកឲ្យកាន់តែមានភាពប្រសើរឡើងទៀតផងបាទ